ជំរាបសួរបងប្អូនថ្ងៃនេះជួបគ្នាទៀតហើយជាមួយនឹងពាក្យថ្មីៗនៅក្នុងភាសាអង់គ្លេសរបស់យើងតោះចង់ដឹងថាតើពាក្យថ្មីៗនោះមានអ្វីខ្លះទៅទស្សនាទាំងអស់គ្នា Vocabulary ពន្យល់ពាក្យ Discuss ពិភាក្សា Relieve រស់ឡើងវិញ Film ភាពយន្ត Complexities ភាពស្មុគស្មាញ Storyline ដំណើររឿង Conversation ការសន្ទនា Hey, Alex. I've been thinking about movies lately. What's your favorite movie, and why do you love it so much? អាឡិចថ្មីនេះខ្ញុំបានគិតអំពីខ្សែភាពយន្តតើខ្សែភាពយន្តរឿងមួយណាដែលអ្នកចូលចិត្តហើយហេតុអ្វីបានជាអ្នកចូលចិត្តវាខ្លាំងម្ល៉េះ That's a tough question. But I'd have to say my favorite movie is Inception. It's such a mind-bending film with incredible visuals and a complex storyline. What about you? នេះជាសំណួរពិបាកណាស់ប៉ុន្តែខ្ញុំអាចនិយាយបានថាភាពយន្តរឿងដែលខ្ញុំចូលចិត្តនោះគឺ Inception. វាជាខ្សែភាពយន្តដែលបំផ្លែងចិត្តជាមួយនឹងទស្សនវិជ្ជាមិនគួរឲ្យជឿនិងដំណើរសាច់រឿងដ៏ស្មុគស្មាញហើយចុះអ្នកវិញ Inception is a fantastic choice. I love how it plays with the concept of dreams and reality. My favorite movie is The Shawshank Redemption. The themes of hope and friendship really resonate with me. Inception គឺជាជម្រើសដ៏អស្ចារ្យមួយខ្ញុំចូលចិត្តរបៀបដែលវាដើរតួជាមួយនឹងគំនិតនៃសុបិននិងការពិតភាពយន្តដែលខ្ញុំចូលចិត្តគឺ The Shawshank Redemption ប្រធានបទនៃក្តីសង្ឃឹមនិងមិត្តភាពពិតជាមានន័យណាស់សម្រាប់ខ្ញុំ Great pick. The Shawshank Redemption is a classic. The character development is so profound, especially Andy Dufresne. His journey is incredibly inspiring. What do you think makes the movie so impactful? ជំរើសឯងក៏ល្អមិនអន់ដែរគឺជារឿងបុរាណមួយការអភិវឌ្ឍតួអង្គគឺមានភាពស៊ីជម្រៅជាពិសេសគឺដំណើររបស់គាត់គឺជាការបំផុសគំនិតមិនគួរឲ្យជឿតើអ្នកគិតថាអ្វីដែលធ្វើឲ្យភាពយន្តនេះមានឥទ្ធិពលខ្លាំង I think it's the message that no matter how dire the circumstances, hope can prevail. Andy's resilience in prison and his determination to escape is such a powerful narrative. Plus, the bond he forms with Red is beautifully portrayed. ខ្ញុំគិតថាវាជាសារមួយដែលមិនថាកាលៈទេសៈធ្ងន់ធ្ងរប៉ុណ្ណាក៏ដោយក្តីសង្ឃឹមអាចមានបានភាពធន់របស់ Andy នៅក្នុងពន្ធនាគារនិងការបដិញ្ញាចិត្តរបស់គាត់ក្នុងការរុចគេចខ្លួនគឺជានិទានកថាដ៏មានឥទ្ធិពលលើសពីនេះចំណងដែលគាត់បង្កើតជាមួយ Red ត្រូវបានបង្ហាញយ៉ាងគួរឲ្យតាក់ទាញ Absolutely. The relationship between Andy and Red is what gives the film its emotional depth. You really feel their friendship grow throughout the movie. And the ending, wow, what a payoff. ត្រូវហើយទំនាក់ទំនងរវាង Andy និង Red គឺជាអ្វីដែលផ្ដល់ឲ្យខ្សែភាពយន្តនៅភាពស៊ីជម្រៅនៃអារម្មណ៍របស់វាអ្នកពិតជាមានអារម្មណ៍ថាមិត្តភាពរបស់ពួកគេរីកចម្រើនពេញមួយខ្សែភាពយន្តហើយចុងបញ្ចប់គឺឲ្យអូយហ្មង Yes. When Andy finally escapes and we see him on that beach in Mexico, it's such a triumphant moment. It reminds me that no matter what struggles we face, there's always a light at the end of the tunnel. នៅពេលដែល Andy រត់គេចខ្លួនចុងក្រោយហើយយើងឃើញគាត់នៅលើឆ្នេរនោះក្នុងប្រទេសមិចស៊ិកវាជាពេលវេលាដ៏ជោគជ័យមួយវារំលឹកខ្ញុំថាមិនថាយើងប្រឈមមុខនឹងការតស៊ូយ៉ាងណាក៏ដោយវាតែងតែមានពន្លឺនៅចុងបញ្ចប់នៃផ្លូវងងឹតក្នុងរូងក្រោមដី That's what makes both of our favorite movies so compelling. They explore deep themes. Inception dives into the nature of dreams and reality, while The Shawshank Redemption focuses on hope and friendship.
Do you have a favorite scene from your movie? នោះហើយជាអ្វីដែលធ្វើឲ្យភាពយន្តคล้ายទៅជាសំណព្វចិត្តរបស់យើងទាំងពីរមានភាពតាក់ទាញខ្លាំងពួកគេស្វែងយល់ពីប្រធានបទដ៏ស៊ីជម្រៅ Inception ផ្ដោតទៅលើការផ្ដើមគំនិតចូលទៅក្នុងធម្មជាតិនៃសុបិននិងការពិតខណៈដែល The Shawshank Redemption ផ្ដោតលើក្តីសង្ឃឹមនិងមិត្តភាពតើអ្នកមានឈុតដែលអ្នកចូលចិត្តក្នុងខ្សែភាពយន្តរបស់អ្នកទេ Oh, definitely. One of my favorite scenes is when Andy plays Mozart's The Marriage of Figaro over the prison's loudspeakers. It's such a beautiful moment that captures the essence of hope and freedom, even in such a dark place. ច្បាស់ហើយឈុតឆាកដែលខ្ញុំចូលចិត្តបំផុតគឺនៅពេលដែល Andy លេងនៅលើឧបករណ៍បំពងសំឡេងនៅក្នុងគុកវាជាពេលវេលាដ៏ស្រស់ស្អាតដែលចាប់យកខ្លឹមសារនៃក្តីសង្ឃឹមនិងសេរីភាពសូម្បីតែក្នុងទីងងឹតបែបនេះក៏ដោយ That scene is iconic. It really showcases how art can transcend boundaries and uplift the human spirit. I love how both movies use music to enhance the emotional experience. In Inception, the soundtrack by Hans Zimmer is so powerful and haunting. ឈុតនោះគឺជានិមិត្តរូបនៃរឿងវាពិតជាបង្ហាញពីរបៀបដែលសិល្បៈអាចឆ្លងផុតព្រំដែននិងលើកកម្ពស់ស្មារតីរបស់មនុស្សខ្ញុំចូលចិត្តរបៀបដែលភាពយន្តទាំងពីរប្រើតន្ត្រីដើម្បីបង្កើនបទពិសោធន៍ខាងអារម្មណ៍នៅក្នុង Inception បទភ្លេងដោយ Hans Zimmer មានថាមពលខ្លាំងនិងគួរឲ្យខ្លាច Yes. The music in Inception really adds to the tension and urgency of the film. I love how it builds up during the dream sequences, especially with the Brahms sound that became so famous. It keeps you on the edge of your seat. ច្បាស់ហើយខ្ញុំក៏ពេញចិត្តចំពោះរបៀបដែល Inception លេងជាមួយគំនិតនៃពេលវេលានិងរបៀបដែលសុបិនអាចមានអារម្មណ៍ពិតរបៀបដែលពួកគេដាក់ក្នុងសុបិនគឺគួរឲ្យចាប់អារម្មណ៍តើអ្នកបានរកឃើញប្រធានបទពិសេសណាមួយនៅក្នុង The Shawshank Redemption ដែលសមស្របនឹងអ្នកដែរឬទេ Definitely. Besides hope, I think the theme of friendship is really powerful. It shows how connections with others can give us strength during difficult times. Andy and Red's friendship illustrates that beautifully. It's a reminder of the importance of having someone to rely on. ពិតជាមានក្រៅពីក្តីសង្ឃឹមខ្ញុំគិតថាប្រធានបទនៃមិត្តភាពពិតជាមានឥទ្ធិពលខ្លាំងផងដែរវាបង្ហាញពីរបៀបដែលទំនាក់ទំនងជាមួយអ្នកដទៃអាចផ្ដល់កម្លាំងដល់យើងក្នុងគ្រាលំបាកបានមិត្តភាពរបស់ Andy និង Red បង្ហាញមកយ៉ាងល្អវាជាការរំលឹកពីសារៈសំខាន់នៃការមាននរណាម្នាក់ដែលយើងអាចពឹងពាក់បាន Very true. And speaking of friendship, I love how both movies have characters that evolve throughout the story. In Inception, we see Cobb's journey to confront his past and how that affects his ability to connect with others. ពិតណាស់ហើយបើនិយាយពីមិត្តភាពខ្ញុំចូលចិត្តភាពយន្តទាំងពីរដែលមានតួអង្គដែលវិវត្តពេញសាច់រឿងនៅក្នុង Inception យើងឃើញដំណើររបស់ Cobb ដើម្បីប្រឈមមុខនឹងអតីតកាលរបស់គាត់និងរបៀបដែលវាប៉ះពាល់ដល់សមត្ថភាពរបស់គាត់ក្នុងការភ្ជាប់ទំនាក់ទំនងជាមួយអ្នកដទៃ Yes. Cobb's emotional struggles make him a relatable character. His quest for redemption and reconciliation with his past is deeply moving. I think it's what keeps the audience engaged throughout the film. ត្រូវហើយការតស៊ូផ្លូវចិត្តរបស់ Cobb ធ្វើឲ្យគាត់ក្លាយជាតួអង្គដែលតាក់ទងគ្នាដំណើរស្វែងរករបស់គាត់សម្រាប់ការប្រោសលោះនិងការផ្សះផ្សាជាមួយអតីតកាលរបស់គាត់កំពុងដំណើរការយ៉ាងខ្លាំងខ្ញុំគិតថាវាគឺជាអ្វីដែលបានតាក់ទាញទស្សនិកជនឲ្យចូលរួមពេញណែនមួយរោងភាពយន្ត I couldn't agree more.
Both movies really delve into the complexities of human emotions and relationships. It's what makes them timeless classics. ខ្ញុំមិនអាចយល់ស្របទៀតទេភាពយន្តទាំងពីរពិតជាស្វែងយល់ពីភាពស្មុគស្មាញនៃអារម្មណ៍និងទំនាក់ទំនងរបស់មនុស្សវាជាអ្វីដែលធ្វើឲ្យពួកគេមានភាពបុរាណមិនចេះចប់ Exactly. I love discussing films that have such a profound impact on us. It's amazing how a good movie can resonate with our own lives and experiences. ច្បាស់ហើយខ្ញុំចូលចិត្តពិភាក្សាអំពីខ្សែភាពយន្តដែលមានឥទ្ធិពលយ៉ាងខ្លាំងលើពួកយើងវាពិតជាអស្ចារ្យណាស់ដែលភាពយន្តដ៏ល្អមួយអាចឆ្លុះបញ្ចាំងពីជីវិតនិងបទពិសោធន៍របស់យើងផ្ទាល់ For sure. We should plan a movie night soon and rewatch both of these films. It would be fun to analyze them again together. ប្រកាសហើយយើងគួរមានគម្រោងមើលកុនពេលយប់ជាមួយគ្នាឆាប់ៗនេះហើយមើលភាពយន្តទាំងពីរនេះឡើងវិញម្ដងទៀតវានឹងរីករាយក្នុងការវិភាគពួកគេម្ដងទៀតជាមួយគ្នា That sounds perfect. I can't wait to relive those incredible stories and discuss all the themes and nuances. Here's to great movies and great conversations. និយាយបានល្អខ្ញុំមិនអាចរងចាំដើម្បីនឹងមើលរឿងទាំងនេះម្ដងទៀតទេហើយពិភាក្សាអំពីប្រធានបទនិងភាពខុសគ្នាទាំងអស់នេះជាភាពយន្តល្អៗនិងការសន្ទនាដ៏អស្ចារ្យវីដេអូមេរៀនរបស់យើងបានមកដល់ទីបញ្ចប់ហើយសូមអរគុណដល់បងប្អូនដែលចូលចិត្តទស្សនានិងចូលចិត្តរៀនជាមួយនឹងនាងខ្ញុំសូមអរគុណសូមជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងចុច Like និងបើសិនជាបងប្អូនមានចម្ងល់អ្វីផ្សេងៗបងប្អូនអាចធ្វើការ comment ឬក៏ email មកកាន់នាងខ្ញុំដើម្បីនាងខ្ញុំធ្វើការស្រាវជ្រាវនិងចែករំលែកនៅចំណេះដឹងថ្មីៗជូនបងប្អូនជាបន្តបន្ទាប់សូមអរគុណសូមជម្រាបលា